អ្នកសង្ស័យថាខ្លួននឹងគ្រួសារមានជំងឺកូវីដ -19 ស្ថិតក្នុងការពាក់ព័ន្ធនឹងអ្នកជំងឺកូវីដ -19 ហើយមិនទាន់ឈានដល់ចំណុចធ្ងន់ធ្ងរកុំទាន់អាស្លន់ស្លោព្រោះបន្ទាប់ពីស្ដាប់បទពិសោធន៍របស់អ្នកនាងខាត់សុខីមនៅក្នុងវីដេអូនេះហើយគឺពិតជាមានសង្ឃឹមនិងបានធូរចិត្តមកវិញស្នាភាពយន្តចេញថ្មីរាល់សប្តាហ៍លើកម្មវិធី Sastra Film ត្រឹមតែ5ដុល្លារក្នុងមួយខែយោងតាមការទម្លាយរបស់អ្នកនាងខាត់សុខីមអ្នកនាងបញ្ជាក់ថាខ្លួនមិនបានប៉ះពាល់ដោយផ្ទាល់នៅក្នុងជំនួបជួបជុំមួយរួមមានតារាហងមាសតារាកំប្លែងអ្នកនាងអ៊ីតឬតារាចម្រៀង DJ Boom ដែលទៅតែមរណភាពមុននេះនោះទេបើទោះជាអ្នកនាងត្រូវគេដឹងថាមានទំនាក់ទំនងស្និទ្ធស្នាលជាមួយសិល្បករសិល្បករនីដែលមានជំងឺកូវីដ -19 ទាំងនោះអ្នកនាងថាក្នុងមួយរយៈចុងក្រោយគឺអ្នកនាងដាច់ឆ្ងាយពីតារានៅហងមាសនឹងការជួបជុំសិល្បករសិល្បករនីទាំងនោះតែម្ដងដោយសារតែហងមាសគ្មានបတ်ឲ្យហើយការងារឡើងឆាកទូរទស្សន៍ឬការជួបជុំផ្សេងៗក៏អ្នកនាងនិងស្វាមីបដិសេធមិនទៅយ៉ាងណាមិញអ្នកនាងនៅតែមានអារម្មណ៍មិនសូវស្រួលចិត្តក្នុងពេលតារាសិល្បៈមានការផ្ទុះឡើងនៅជំងឺកូវីដ -19 ផងដែរជាពិសេសក្នុងពេលដែលអ្នកនាងនិងកូនអ្នកនាងស្រាប់តែមានអាការៈឈឺក្បាលក្តៅខ្លួននិងមានអាការៈប្លែកៗជាច្រើនទៀតដែលធ្វើឲ្យអ្នកនាងចាប់ផ្ដើមខ្វាយខ្វល់យ៉ាងណាមិញអ្នកនាងនិងគ្រួសារសុខចិត្តអត់ទៅមន្ទីរពេទ្យនោះទេដោយចាប់ផ្ដើមព្យាបាលខ្លួនឯងដោយផ្ទាល់ក្នុងផ្ទះហើយវិធីព្យាបាលខ្លួនឯងដែលអ្នកនាងនឹងគ្រួសារអនុវត្តនោះគឺជាក្បួនដែលកើតកូវីដ -19 នៅក្នុងប្រទេសអាមេរិករាល់ថ្ងៃគេអនុវត្តហើយជាច្រើនគ្នាអ្នកនាងមានសភាពធ្វើទុកព្រមទាំងកូនកូនរបស់អ្នកនាងនៅក្នុងពេលនោះគឺបាទ Cozy ផលិតផលបំពេញសុខភាពដែលរាងកាយត្រូវការជួយគ្រប់គ្រងជាតិស្ករជាតិខ្លាញ់ក្នុងឈាមសម្ពាធឈាមនិងអត្ថប្រយោជន៍ជាច្រើនទៀតមីអាចទេសព្យាបាលបញ្ហាស្បែកមុខជា brand កូនខ្មែរសហការជាមួយពេទ្យសាស្ត្រស្បែកនៅអាមេរិកទទួលស្គាល់ដោយក្រសួងសុខាភិបាលនៅអាមេរិកស្វែងរកភេកមី Natural Skin Care ដើម្បីក្លាយជាតំណាងចែកចាយទឹកប្រទាលកន្ទុយក្រពើអាឡូវេរ៉ាជាមួយនឹងទឹកមុំខ្លួនឆ្មារបស់ផលិតផល Tensa Yuchi ធ្វើឲ្យស្រស់ស្រាយផ្អែមឆ្ងាញ់ធ្វើឲ្យមានសុខភាពល្អសម្រស់ស្រស់ស្អាត Tensa Yuchi ឈ្នះរង្វាន់ជាច្រើន Sophia Skin Care ទទួលបង្រួមស្លាប់ជ្រមុះដោយមិនបាច់វះកាត់និងព្យាបាលស្បែកមុខខូចដែលលាបផលិតផលឡើងត្រូវឲ្យស្អាតឡើងវិញអង្គីតឡនមានលក់ឈុតមុខ 24K Gold Phone លេលាបខ្លួននិងបន្លៃធម្មជាតិម៉ាក Face Skin គម្រោងបូរីនិងដីឡូក្រុមហ៊ុនសេងហានផ្លូវ41ចិត្តផ្សារថ្នល់តតឹងល្អបំផុតសម្រាប់ទិញទុករស់នៅឬទិញទុកលក់យកចំណេញលក្ខខណ្ឌបងរំលោះងាយងាយទីតាំងល្អ AK7 ជាជំរឿននៃសម្រាប់លោកអ្នក AK7 នាំលោកអ្នកទៅកាន់ភាពជោគជ័យយ៉ាងពិតប្រាកដយ៉ាងណាមិញអ្នកនាងនៅតែមានអារម្មណ៍មិនសូវស្រួលចិត្តក្នុងពេលតារាសិល្បៈមានការផ្ទុះឡើងនៅជំងឺ COVID-19 ផងដែរជាពិសេសក្នុងពេលដែលអ្នកនាងនិងកូនអ្នកនាងស្រាប់តែមានអាការៈឈឺក្បាលក្តៅខ្លួននិងមានអាការៈប្លែកៗជាច្រើនទៀតដែលធ្វើឲ្យអ្នកនាងចាប់ផ្ដើមខ្វាយខ្វល់យ៉ាងណាមិញអ្នកនាងនិងគ្រួសារសុខចិត្តអត់ទៅមន្ទីរពេទ្យនោះទេដោយចាប់ផ្ដើមព្យាបាលខ្លួនឯងដោយផ្ទាល់ក្នុងផ្ទះហើយវិធីព្យាបាលខ្លួនឯងដែលអ្នកនាងនឹងគ្រួសារអនុវត្តនោះគឺជាក្បួនដែលកើតកូវីដ -19 នៅក្នុងប្រទេសអាមេរិករាល់ថ្ងៃគេអនុវត្តហើយជាច្រើនគ្នាអ្នកនាងមានសភាពធ្វើទុកព្រមទាំងកូនកូនរបស់អ្នកនាងនៅក្នុងពេលនោះគឺបើទោះជាមិនបានទៅពាក់ព័ន្ធនឹងមេរោគកូវីដ -19 ក៏មានអារម្មណ៍ថាភ័យនៅមិនសុខដែរដោយចាប់ផ្ដើមផ្លាស់ប្ដូរកម្រាលពូកនិងសម្ភារៈដែលប្រើប្រាស់ក្នុងផ្ទះរាល់ថ្ងៃហើយតម្រូវឲ្យកូនកូនទាំងអស់និងប្ដីញ៉ាំតែទឹកក្រូចឆ្មារលាយជាមួយក្រូចងាំងូវដែលអ្នកនាងបានត្រាំជាមួយទឹកឃ្មុំតាមការណែនាំរៀងរាល់30នាទីម្ដងក្នុងរយៈពេលនោះអ្នកនាងនិងគ្រួសារបានអនុវត្តដោយញ៉ាំទឹកក្តៅរាល់ថ្ងៃដើម្បីសម្រួលបំពង់កហើយអ្វីដែលត្រូវធ្វើឲ្យសកម្មគឺថែរក្សាអនាម័យក្នុងផ្ទះយ៉ាងខ្ជាប់ខ្ជួនអ្នកនាងថាទឹកងាំងូវដែលអ្នកនាងតម្រូវឲ្យក្នុងគ្រួសារទទួលទានជាប្រចាំក្នុងរយៈពេល15នាទីម្ដងឬ30នាទីម្ដងនោះគឺជាអ្វីដែលអ្នកនាងបានទទួលបទពិសោធន៍ពីអ្នកកើតកូវីដ -19 ដោយផ្ទាល់ហើយទឹកក្រូចងាំងូវនោះគឺគ្រាន់តែយកមកត្រាំដាក់លាយជាមួយទឹកឃ្មុំរួចច្របាច់ក្រូចឆ្មារស្រស់ចូលហើយទុកឲ្យបានយូរគឺជាការស្រេចអ្នកនាងបញ្ជាក់ថាក្រោយការទទួលទានជាប្រចាំអាការៈកូនប្រសរីរបស់អ្នកនាងដែលក្តៅខ្លួនខ្លាំងញ៉ាំថ្នាំមិនបាត់គឺបែរជាចុះត្រជាក់ហើយបន្ទាប់ពីញ៉ាំទឹកងាំងូវត្រាំទៀងទាត់ទៅបាត់ក្តៅខ្លួនតែម្ដងហើយមានអាការៈសុខភាពល្អប្រសើរឡើងវិញដោយសារទឹកងាំងូវទឹកក្រូចឆ្មារគឺជួយបំពង់កនិងជួយប្រព័ន្ធសួតឲ្យមានសុខភាពរឹងមាំដោយឡែកសម្រាប់អ្នកនាងវិញគឺមិនមែនគ្រាន់តែក្តៅចម្លែកនិងក្អកស្លេស្ម៉ឹងប៉ុណ្ណោះទេគឺថែមទាំងឈឺក្បាលផងដែរហើយបើទោះជាអ្នកនាង
លេបថ្នាំជាក្បាលយ៉ាងម៉េចក៏មិនបាត់ដែរតែក្រៅពីធ្វើតាមអ្នកកើតជំងឺ COVID-19 ម្នាក់ដែលប្រាប់បាត់ពិសោធន៍ឲ្យញ៉ាំទឹកក្រូចឆ្មាងាំងូវទឹកឃ្មុំទៅបានធូរស្បើយហើយក្រៅពីអ្នកនាងទទួលទាននៅរៀងរាល់15នាទីម្ដងនិងលេបថ្នាំជាក្បាលមួយប្រភេទឈ្មោះ Tylenol ទៅបាត់អាការៈមួយនោះមកទល់ពេលនេះអ្នកនាងថានៅក្នុងដំណាក់កាលសង្ស័យហើយស្ថិតក្នុងការព្យាបាលដោយខ្លួនឯងនោះបើអ្នកនាងឬសមាជិកណាមួយក្នុងផ្ទះក្អកត្រូវប្រើថ្នាំក្អកអ្នកណាក្តៅខ្លួនគឺប្រើថ្នាំក្តៅតែដើម្បីឲ្យអាការៈទាំងនោះទទួលបានលទ្ធផលគឺលុត្រាតែញ៉ាំទឹកក្រូចឆ្មាងាំងូវឲ្យជាប់លាប់ដូចអ្នកនាងសិនអ្នកនាងបន្តថាសភាពធ្វើទុកនៅក្នុងពេលនោះគឺឈឺអ្នកនាងធ្វើទុកទាំងខ្លួនទាំងកូនហើយប្រសិនបើមិនបានអនុវត្តវិធីព្យាបាលដោយខ្លួនឯងនោះទេគឺបើកើត COVID-19 គឺពិតជាកើតទាំងគ្រួសារតែម្ដងដោយសារតែក្នុងពេលនោះគឺសុខភាពមានបញ្ហាស្ទើរគ្រប់គ្នាដោយសារអនុវត្តនៅវិធានការតាមអ្នកធ្លាប់កើតជំងឺ COVID-19 ជាមិត្តភ័ក្តិនៅអាមេរិកនោះហើយទើបអ្នកនាងនិងគ្រួសារមានសភាពប្រក្រតីឡើងវិញក្នុងនោះអ្នកនាងក៏ក្រោកហាត់ប្រាណរាល់ព្រឹកដោយបានទាំងអនុវត្តធ្វើលំហាត់ប្រាណផ្លូវដង្ហើមដោយព្យាយាមអត់ដង្ហើមឲ្យបាន10វិនាទីហើយធ្វើឲ្យបាន4-10ដងក្នុងមួយថ្ងៃដើម្បីឲ្យប្រាកដចិត្តថាប្រព័ន្ធសួតរបស់អ្នកនាងមានសុខភាពល្អអ្នកនាងបន្តថាអ្នកសង្ស័យថាខ្លួនពាក់ព័ន្ធនឹងជំងឺ COVID-19 កំទាន់តក់ស្លុតព្រោះអ្នកនាងខ្លួនឯងគឺជួបតែម្ដងព្រោះក្នុងពេលដែលកូនរបស់អ្នកនាងក៏ក្តៅខ្លួនឯងឈឺក្បាលមិនបាត់គឺអាការៈសឹងតែដូចអ្នកកើត COVID-19 ដូច្នេះហើយទើបអ្នកនាងប្រតិបត្តិការនៅការរស់នៅឲ្យដូចអ្នកកើត COVID-19 មែនទែនតែម្ដងដោយសារតែអ្នករស់នៅអាមេរិកគេធ្វើបែបនឹងដូចគ្នានៅពេលគេកើត COVID-19 អ្នកនាងព្យាយាមញ៉ាំទឹកក្រូចឆ្មាលាយទឹកក្រូចងាំងូវដែលត្រាំនឹងទឹកឃ្មុំនោះទៀងទាត់រាល់ថ្ងៃពោលគឺ15នាទីម្ដងហើយបើតាមអ្វីដែលអ្នកនាងអនុវត្តគឺថាលេបថ្នាំឈឺកក៏ឆាប់បាត់លេបថ្នាំក្អកក៏ឆាប់បាត់ហើយសម្រាប់អ្នកនាងផ្ទាល់គឺថាលែងជាក្បាលដូចមុនដោយសារតែប្រព័ន្ធរាងកាយខាងក្នុងរឹងមាំវិធានការសំខាន់មួយទៀតក៏ត្រូវអនុវត្តផងដែរគឺនៅតែក្នុងផ្ទះហើយបើពេលទៅផ្សារឬចេញទៅទិញអ្វីម្ដងគឺអ្នកនាងពាក់អាវវែងៗហើយពេលមកដល់ផ្ទះតែងដោះអាវក្រៅនោះរួចលាងសម្អាតដៃនិងងូតទឹកភ្លាមៗយ៉ាងណាមិញអ្នកនាងថាប្រសិនបើព្យាយាមអនុវត្តគោលការណ៍ដែលអ្នកនាងបានប្រាប់នេះហើយស្រាប់តែអាការៈនៅតែបន្តធ្វើទុកគឺដាច់ខាតត្រូវតែរស់រានទៅធ្វើសំណាក់ដើម្បីទទួលវិធានការព្យាបាលដោយក្រុមគ្រូពេទ្យជំនាញភ្លាមៗដោយសារតែអ្នកកើតជំងឺ COVID-19 គឺមានស្ថានភាពសុខភាពដោយឡែកដោយឡែកពីគ្នាអ្នកនាងនៅតែអះអាងថាក្រូចឆ្មាងាំងូវទឹកឃ្មុំបើទោះជាគ្មានជំងឺ COVID-19 ក៏ញ៉ាំទៅល្អសម្រាប់សុខភាពនោះដែរហើយសម្រាប់អ្នកមានមេរោគ COVID-19 ថែមទៀតគឺកាន់តែល្អដោយសារតែអ្នកកើតជំងឺ COVID-19 រស់នៅប្រទេសអាមេរិកគឺគេព្យាបាលតែខ្លួនឯងនៅក្នុងផ្ទះបែបនេះហើយវិធានការដែលខ្មែរនៅទីនោះបានជាច្រើនគ្នាគឺដោយសារតែវិធីនេះឯងការលើកឡើងរបស់អ្នកនាងក៏ស្រដៀងនឹងការណែនាំរបស់ក្រុមគ្រូពេទ្យជំនាញផងដែរដែលណែនាំឲ្យពិសារទឹកក្តៅឧណ្ហៗជាប្រចាំឧស្សាហ៍ញ៉ាំទឹកក្រូចឆ្មាឬវីតាមីន C ជូរៗនិងតម្រូវឲ្យខ្ពស់មាត់ជាមួយទឹកអំបិលឲ្យបានញឹកញាប់នោះក្រុមគ្រូពេទ្យជំនាញពន្យល់ទៀតថាមេរោគ COVID-19 មុនឈានដល់សួតគឺនៅសំងំក្នុងបំពង់កជាច្រើនម៉ោងហើយប្រសិនបើមានសារជាតិជូរៗឬទឹកក្តៅឬទឹកអំបិលមកប៉ះទង្គិចនោះមេរោគនេះនឹងរបូតចេញពីបំពង់កធ្លាក់ចូលក្នុងក្រពះហើយត្រូវបានសម្លាប់ដោយសារអាស៊ីតក្រពះផ្ទុយទៅវិញប្រសិនបើមេរោគកំណាច់នេះធ្លាក់ចូលបំពង់ខ្យល់ហើយរត់ទៅសួតគឺវានឹងស៊ីប្រព័ន្ធសួតតែបើក្នុងដំណាក់កាលដែលមេរោគនេះមិនទាន់ស៊ីសួតធ្ងន់ធ្ងរគឺនឹងព្យាបាលបានដោយអនុវត្តការទទួលទានទឹកក្រូចឆ្មាហាត់ប្រាណនិងទទួលទានទឹកវីតាមីន C ឲ្យបានជាប់ជាប្រចាំមកទល់ពេលនេះមិនទាន់មានការបញ្ជាក់ថាមានថ្នាំលេបព្យាបាលជំងឺ COVID-19 នៅឡើយទេដោយក្រុមគ្រូពេទ្យបានត្រឹមតែផ្ដល់ឱសថទប់ស្កាត់មេរោគហើយតម្រូវឲ្យញ៉ាំថ្នាំដើម្បីព្យាបាលនៅអាការៈណាមួយដែលបានកើតឡើងដោយអ្វីដែលអ្នកនាងខាត់សុខីមបានផ្ដល់បទពិសោធន៍ខាងលើក្នុងនោះវិធានការអនុវត្តដើម្បីសុខភាពក៏ត្រូវខ្ជាប់ខ្ជួនតាមការណែនាំផងដែរយ៉ាងណាក៏ដោយក្រុមគ្រូពេទ្យជំនាញប្រមាណថាដាច់ខាតបើគ្មានវិធីព្យាបាលខ្លួនឯងក្រោយពេលសង្ស័យត្រូវតែទៅទទួលយកការព្យាបាលនិងថែទាំជំងឺមួយនេះដោយគ្រូពេទ្យជំនាញឲ្យបានទាន់ពេលព្រោះបើបណ្ដោយឲ្យ COVID-19 លុកលុយសួតខ្លាំងហើយគឺទោះជាមនុស្សមានសុខភាពល្អយ៉ាងណាក៏ពិបាកព្យាបាលជាក់ស្ដែងតារាចម្រៀងនិងពិធីករលោក DJ Boom ដែលតើបតែមានវ័យជាង30ឆ្នាំគឺបានទទួលមរណភាពជាគំរូមួយហើយដោយសារតែក្រោយប៉ះពាល់ជាមួយនឹងសេរីអ៊ីតនិងអ្នកកើត COVID-19 ក្នុងក្រុមហើយលោកមិនបានព្យាបាលខ្លួនឯងលោកបណ្ដោយឲ្យជំងឺមួយនេះលុកលុយប្រព័ន្ធសួតឡើងធ្ងន់ធ្ងរទៅហើយទើបទៅធ្វើសំណាក់
DJ កណ្ដុលដែលជាមិត្តភក្តិស្និទ្ធស្នាលរបស់លោកបានប្រតិកម្មថាណេប៊ូមមិនបានចាក់វ៉ាក់សាំងការពារដោយអ្វីដែលព័ត៌មានលៀបព័ត៌នោះទេផ្ទុយទៅវិញលោកបានត្រឹមតែជូនមេរបស់ខ្លួនទៅចាក់តែប៉ុណ្ណោះហើយបើពេលធ្វើទុកភ្លាមៗលោកទៅធ្វើសំណាក់ឬមានការព្យាបាលទាន់ពេលក៏មិនទទួលមរណភាពនោះដែរតែមកពីធ្ងន់ធ្ងរទៅហើយទើបក្រុមគ្រូពេទ្យសង្គ្រោះមិនបានខូស៊ីផលិតផលបំពន់សុខភាពដែលរាងកាយត្រូវការជួយគ្រប់គ្រងជាតិស្ករជាតិខ្លាញ់ក្នុងឈាមសម្ពាធឈាមនិងអត្ថប្រយោជន៍ជាច្រើនទៀត AK7 ជាជម្រើសនៃសម្រាប់លោកអ្នក AK7 នាំលោកអ្នកទៅកាន់ភាពជោគជ័យយ៉ាងពិតប្រាកដមីអាចទៅព្យាបាលបញ្ហាស្បែកមុខជាប្រេនកូនខ្មែរសហការជាមួយពេទ្យសាស្ត្រស្បែកនៅអាមេរិកទទួលស្គាល់ដោយក្រសួងសុខាភិបាលនៅអាមេរិកស្វែងរកពេទ្យមាន Natural Skin Care ដើម្បីក្លាយជាតំណាងចែកចាយទឹកប្រទាលកន្ទុយក្រពើអាឡូវេរ៉ាជាមួយនឹងទឹកមុំគ្រួចស្មារបស់ផលិតផល Delta UC ធ្វើឲ្យស្រស់ស្រាយផ្អែមឆ្ងាញ់ធ្វើឲ្យមានសុខភាពល្អសម្រស់ស្រស់ស្អាត Delta UC ឈ្នះរង្វាន់ជាច្រើន Sophia Skin Care ទទួលបង្រួមស្លាប់ជ្រមោះដោយមិនបាច់វះកាត់និងព្យាបាលស្បែកមុខខូចដែលលាបផលិតផលឡើងត្រូវឲ្យស្អាតឡើងវិញអានីតឡនមានលក់ឈុតមុខ 24K Gold Phone លេលាបខ្លួននិងបន្លៃធម្មជាតិម៉ាក Pay Skin គម្រោងបូរីនិងដីឡូក្រុមហ៊ុនសេងហានផ្លូវ41ចិត្តផ្សារថ្នល់តតឹងល្អបំផុតសម្រាប់ទិញទុករស់នៅឬទិញទុកលក់យកចំណេញលក្ខខណ្ឌបងរំលោះងាយងាយទីតាំង